ថ្ងៃនេះចូលផ្សារពីព្រឹកទិញបានកៅអៅឈូកខ្ចីខ្ចីល្អល្អទៀតហើយបងបងអើយសម្រាប់កៅអៅឈូកនេះណាចាយកទៅស្លជូរគ្រឿងក៏ឆ្ងាញ់ជូរលៀតក៏ឆ្ងាញ់ពិសេសបើបានឆាជាមួយសាច់ជ្រូកឬក៏ពងទាអីហ្នឹងក៏រឹតតែឆ្ងាញ់ដែរបងបងតែសម្រាប់ថ្ងៃនេះផ្ទាល់គឺខ្ញុំយកមកស្លម្ជូរចាយកមកស្លម្ជូរជាមួយនឹងត្រួយអំពិលហើយលាយត្រកួនមួយដើមពីរដើមគឺរសជាតិឆ្ងាញ់មែនតើបងបងជូរជ្រះមាត់ល្អហើយសម្រាប់ថ្ងៃនេះខ្ញុំទិញបានត្រីស្រែមួយក្បាលផងដែរស្ដាយថ្ងៃនេះទិញអត់បានត្រីពងចាបើសិនជាទិញបានពងទៀតកាន់តែជាតិឆ្ងាញ់តែម្ដងបងបងអើយសម្រាប់ម្ជូរបែបនេះណា ចាសម្រាប់ស្លម្ជូរគឺពេញនិយមតែម្ដងសម្រាប់អ្នកផ្ទះខ្ញុំចាគ្រាន់តែដូរបន្លែតិចតួចតែសម្រាប់ស្លម្ជូរមួយទឹកមិនដឹងជាស្លប្រហែលដងទេហើយសម្រាប់ស្លម្ជូរក្អៅឈូកនេះខ្ញុំមានលីត្រកួន2 3ដើមដែរបងបងហើយសម្រាប់គ្រឿងកាត់ឆ្អាបរបស់ខ្ញុំមានម្ដេងក្រូចសើចគល់ស្លឹកគ្រៃហើយនិងខ្ទឹមសម្ទេសរបស់យើងហ្នឹងចាទឹកពុះចាក់គ្រឿងទាំងអស់ហ្នឹងចូលបន្ទាប់មកជ្រុំប្រហុកជ្រុំប្រហុកហើយក៏ដាក់ត្រីទៅចាហើយសម្រាប់ត្រីបើសិនជាបងបងបានក្បាលត្រីក៏រឹតតែឆ្ងាញ់ទៀតតែថ្ងៃនេះគឺខ្ញុំប្រានជាមួយនឹងត្រីផ្ទក់ចាប្រភេទត្រីស្រែមិនមែនជាប្រភេទត្រីចិញ្ចឹមទេ ចាស្លប្រភេទត្រីស្រែបែបនេះគឺវាមានជាតិឆ្ងាញ់មែនតើបងបងបើសិនជាបានពងឬក៏ស្លប្រភេទក្បាលអីហ្នឹងក៏រឹតតែឆ្ងាញ់ដែរចាយើងដាក់ត្រីហើយក៏ដាក់គ្រឿងមកមានស្ករប៊ីចេងទឹកត្រីចាហើយកុំភ្លេចដួសពពុះចេញផងបងបងប្រភេទស្លដាក់ប្រហុកច្រើនតែមានពពុះអញ្ចឹងដួសពពុះខ្មៅខ្មៅនឹងចេញមកចាយើងដាក់គ្រឿងទាំងអស់ហ្នឹងហើយចាបន្ទាប់មកដាក់ជាមួយនឹងត្រួយអំពិលរបស់យើងគឺខ្ញុំដាក់អំពិលមុនណាបងបងដើម្បីភ្លក់យករសជាតិជូរប្រៃជូរប្រៃផ្អែមអីតាមចំណង់ចំណូលចិត្តរបស់យើងអញ្ចឹងណាងាយស្រួលយើងថែមថយមកជូរបន្ថែមទៀតបើសិនជាត្រួយអំពិលរបស់យើងអត់ជូរទេ យើងអាចថែមជាមួយនឹងទឹកអំពិលទុំអីថែមឬក៏ក្រសាំងអីថែមអញ្ចឹងណាបងប្អូនទាំងអស់គ្នាខ្ញុំចូលចិត្តស្លគឺដាក់ត្រួយអំពិលមុនបន្លែចាដាក់មកភ្លក់យករសជាតិមកដាក់តែបន្លែរបស់យើងចាតែមកពុះមកលើកចេញឲ្យបន្លែរបស់យើងនៅលក្ខណៈថាជ្រឹបជ្រឹបបងបងចាពិសេសស្លកៅឈូកបែបនេះអឺយើងដាក់តែមកពុះមកលើកមកបងបងនៅជ្រឹបជ្រឹបគឺថាស្រួយឆ្ងាញ់ខ្លាំងមែនតើហើយសម្រាប់ស្លម្ជូរថ្ងៃនេះគឺខ្ញុំបានបងជាមួយនឹងជីនាងវងចាបងបងបងជីនាងវងដូចខ្ញុំក៏បានបងម្រេះព្រៅអីក៏បានដែរតាមចំណង់ចំណូលចិត្តរបស់យើងអញ្ចឹងណាបងបងតែស្លបែបនេះគឺខ្ញុំចូលចិត្តបងជាមួយនឹងជីនាងវងវាមានក្លិនឈ្ងុយជាងអញ្ចឹងណាចារសជាតិគឺថាឆ្ងាញ់តែម្ដងបងបងអើយជូរជូរអឺជូរប្រៃជូរប្រៃហើយញិចម្ទេសហិលហិលមកគឺថាឆ្ងាញ់តែម្ដងហើយយើងបន្ថែមជាមួយនឹងអឺត្រីប្រឡាក់សាច់ប្រឡាក់អីមកមុខទៀតមកគឺថាកាន់តែជាតិហើយស្លបែបនេះគឺខ្ញុំចូលចិត្តយកលក្ខណៈជូរជូរជ្រះតែអត់សាបទេបងបងយកវាមកល្មមយកសាបពេកអត់សូវឆ្ងាញ់ទេស្លមកជូរយករៀងប្រៃបន្តិចតែមិនប្រៃខ្លាំងទេបងបងប្រៃមកល្មមឆ្ងាញ់ណាចាដាក់រៀងដិតរសជាតិដិតតិចមកបានឆ្ងាញ់បើសាបពេកគឺវាអត់សូវជាជាតិឆ្ងាញ់ប្រហែលទេបើស្លប្រហើយើងអាចយករសជាតិលក្ខណៈថាសាបសាបអានឹងឆ្ងាញ់តែបើស្លជូរតើតែរៀងដិតពិសេសប្រហុកដាក់ឲ្យរៀងដិតតិចមកបងបងបានឆ្ងាញ់បើថាប្រហុកតិចពេកក៏វាអត់សូវឆ្ងាញ់ដែរអញ្ចឹងវីដេអូមានតែប៉ុណ្្នឹងទេអរគុណច្រើន។